នាងខ្ញុំប៉ាសុខេងសូមជម្រាបសួរប្រិមិត្តជាទីមេត្រីចាស់លោកនាងសូមស្វាគមន៍ជាថ្មីមកកាន់នីតិចំណាប់អារម្មណ៍លើព្រឹត្តិការណ៍ជាតិនិងអន្តរជាតិប្រចាំសប្តាហ៍ដែលថ្ងៃនេះប្រធានស្ថាប័នសារព័ត៌មាន VOD លោកប៉ាងួនទៀងនឹងចូលខ្លួនមកបកស្រាយជាថ្មីនាងខ្ញុំសូមជម្រាបសួរលោកងួនទៀងចាស់សូមជម្រាបសួរសុខេងបាទចាថាតើសប្តាហ៍នេះលោកងួនទៀងមានប្រធានបទអីចង់លើកឡើងជាចំណាប់អារម្មណ៍ទៅកាន់ប្រិមិត្តអ្នកស្ដាប់ចាសសូមជើញអរគុណសុខេងហើយក៏សូមជម្រាបសួរប្រិមិត្តសម្រាប់សប្តាហ៍នេះខ្ញុំចង់លើកនៅប្រធានបទមួយចំនួននៅតាក់ទងព្រឹត្តិការណ៍ជាតិនិងអន្តរជាតិសម្រាប់ព្រឹត្តិការណ៍តាក់ទងនឹងប្រទេសកម្ពុជាខ្ញុំចង់លើកអំពីចរន្តឬក៏និន្នាការនៃការបោកប្រាស់ប្រជាពលរដ្ឋនិងអំពើអយុត្តិធម៌ក្នុងសង្គមកម្ពុជាហើយព្រឹត្តិការណ៍ទី2គឺចង់សាកល្បងពិនិត្យមើលអំពីទំនាក់ទំនងរវាងកម្ពុជាអាមេរិកនិងកម្ពុជាចិនហើយបន្ទាប់មកយើងនឹងសង្ខេបអំពីព្រឹត្តិការណ៍អន្តរជាតិគឺចង់ចាប់ផ្ដើមជាមួយនឹងទំនាក់ទំនងរវាងប្រទេសបារាំងនិងរុស្ស៊ីហើយនឹងខួបទី80នៃការបញ្ចប់សង្គ្រាមលោកលើកទី2សុខេងបាទចា៎អញ្ចឹងសូមលោកមុនទៀងផ្ដើមពីព្រឹត្តិការណ៍ជាតិមុនពាក់ព័ន្ធនឹងចរន្តនៃការបោកប្រាស់ពលរដ្ឋនិងភាពអយុត្តិធម៌នៅកម្ពុជាចា៎សុខេងយើងឃើញតាំងពីរដ្ឋាភិបាលថ្មីចាប់ផ្ដើមការអំណាចមកយើងឃើញមានព្រឹត្តិការណ៍កើតឡើងជាបន្តបន្ទាប់ព្រឹត្តិការណ៍អុកញ៉ាលក់ដីឲ្យប្រជាពលរដ្ឋតែអត់មានដីឲ្យលក់ផ្ទះឲ្យប្រជាពលរដ្ឋអត់មានផ្ទះឲ្យហើយប្រមូលប្រជាពលរដ្ឋដាក់លុយភាគហ៊ុនហើយសន្យាផ្ដល់ការប្រាក់អីច្រើននៃឡើងឡាអញ្ចឹងក៏យើងឃើញមានព្រឹត្តិការផ្ទុះឡើងជាបន្តបន្ទាប់ដោយរួមទាំងប្រធានក្រុមហ៊ុនឬក៏គ្រូជោគជ័យមួយចំនួននៅពាក់ព័ន្ធទៅនឹងរោងការចាត់ប្រកាសថាបានបោកប្រាស់លុយប្រជាពលរដ្ឋឬក៏លុយអ្នកដែលចូលភាគហ៊ុនជាមួយនឹងអញ្ចឹងយើងឃើញព័ត៌មានមកកើតឡើងជាបន្តបន្ទាប់ប៉ុន្តែសំណួរសួរថាកើតឡើងនៅក្នុងអង្គរដ្ឋាភិបាលថ្មីអញ្ចឹងមួយយ៉ាងម៉េចហើយចំពោះខ្ញុំមានការចាប់អារម្មណ៍ថារឿងនេះវាទើបតែកើតឡើងទើបតែឃើញតាមប្រព័ន្ធផ្សព្វផ្សាយមែនប៉ុន្តែតាមពិតរឿងហ្នឹងគឺវាមិនមែនទើបកើតឡើងពេលហ្នឹងទេគឺវាកើតឡើងតាំងជំនាន់រដ្ឋាភិបាលចាស់គឺដឹកនាំដោយលោកហ៊ុនសែនមែនហើយចំណុចដែលយើងចង់ធ្វើការទាញការចាប់អារម្មណ៍ហ្នឹងគឺអ្វីបើរឿងហ្នឹងវាទៅមកផ្ទុះមែនហើយវាកើតឡើងក្នុងរដ្ឋាភិបាលចាស់មែនប៉ុន្តែអ្វីដែលជាឫសគល់ដែលនាំមកកើតឡើងរឿងហ្នឹងហើយចំពោះខ្ញុំគឺឫសគល់សំខាន់បំផុតហ្នឹងគឺប្រព័ន្ធនៃការគ្រប់គ្រងមួយគឺជាការគ្រប់គ្រងបែបការពារអ្នកដែលជាជនល្មើសឬក៏អ្នកដែលប្រព្រឹត្តបទល្មើសហើយនឹងចំណុចទី2ហ្នឹងគឺជារបបគ្រប់គ្រងមួយដែលធ្វើឲ្យប្រព័ន្ធយុត្តិធម៌នេះវាអត់ដើរគឺប្រព័ន្ធយុត្តិធម៌សម្រាប់តែការពារអ្នកដែលមានលុយនិងអ្នកមានអំណាចហើយដូច្នេះហើយលទ្ធផលនៃការគ្រប់គ្រងបែបហ្នឹងវាធ្វើឲ្យអ្នកដែលមានឱកាសអ្នកដែលមានលុយអ្នកដែលមានបញ្ញាវាងវៃជាងអ្នកដែលមានឱកាសអែបអបជាមួយអ្នកធំនៅក្បែរអ្នកមានអំណាចជាងគឺបានមើលឃើញនៃឱកាសបែបហ្នឹងគឺចាប់ផ្ដើមបែកគណិតនៃការបង្កើតនៅមជ្ឈបាយឯកោល្បិចកលតតិចផ្សេងៗដើម្បីបោកប្រាស់ប្រជាពលរដ្ឋក្នុងគោលបំណងដើម្បីបានលុយបង្កើតអញ្ចឹងជាបទី1ដែលខ្ញុំចាប់រំចំណុចទី2សំណួរសួរថាចុះបង្កើតឡើងអញ្ចឹងហើយមិនបានវាមិនធំថយរហូតដល់បច្ចុប្បន្ននេះចំពោះខ្ញុំរហូតដល់បច្ចុប្បន្នអត់ធំថយដោយសារប្រព័ន្ធនៃការគ្រប់គ្រងពីរដ្ឋាភិបាលចាស់មករដ្ឋាភិបាលថ្មីយើងដដែលមានន័យថាមិនមែនជាប្រព័ន្ធការពារប្រជាពលរដ្ឋមិនមែនជាប្រព័ន្ធបម្រើប្រជាពលរដ្ឋគឺប្រព័ន្ធនៃការពារក្រុមអ្នកដែលមានអំណាចក្រុមអ្នកដែលមានលុយហើយដូច្នេះទៅពពួកជនល្មើសហ្នឹងគឺគាត់មានឱកាសនៃការធ្វើចឹងដើម្បីគាត់បង្កើតលុយគាត់យកលុយទៅសងអ្នកធំគឺគាត់រួចខ្លួនដូច្នេះទៅ
ចរន្តហ្នឹងគឺវាអត់ផ្លាស់ប្ដូរដែរអត់ផ្លាស់ប្ដូរគឺជន់ល្មើសហើយគូអ្នកដែលមានកម្រិតឆោបោកនៅតែមានឱកាសរហូតហើយมันខ្លាចទៅនឹងការប្រព្រឹត្តបាត់ល្មើសបែបហ្នឹងទេហ្នឹងអញ្ចឹងដោយសារប្រព័ន្ធបែបហ្នឹងវាអញ្ចឹងបានរឿងបាទរឿងហ្នឹងនៅតែបន្តសនួរសួរថាយើងលើកឡើងថាអញ្ចឹងជាការចាត់ប្រកាន់ទៅលើរដ្ឋាភិបាលឬក៏ប្រព័ន្ធគ្រប់គ្រងបច្ចុប្បន្នប៉ុន្តែចំពោះខ្ញុំខ្ញុំថាយើងថាជាការចាត់ប្រកាន់ក៏បានប៉ុន្តែយើងមើលឃើញចំណុចទាំងអស់នេះវាកំពុងកើតឡើងជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាយើងហើយសប្តាហ៍នេះខ្ញុំថានឹងមានរឿងផ្សេងៗទៀតដែលមិនទាន់ផ្ទុះចេញជាសាធារណៈដោយសារជាប្រវត្តិខ្លាចដោយសារជាប្រវត្តិខ្លាចជារងចាំប្រកាសកលូគេសងលុយកលូគេដោះស្រាយឲ្យហើយនិយាយទៅខ្លាចគេមិនដោះស្រាយឲ្យឡើងឡាក់ប៉ុន្តែចំពោះខ្ញុំខ្ញុំថាការគិតបែបហ្នឹងគឺជារឿងដែលសមសម័យហើយគ្រាន់តែអូបឡាយពេលវេលាព្រោះជាទូទៅយើងឃើញគឺឧទាហរណ៍ដូចជាក្រុមហ៊ុនអុកញ៉ាមួយចំនួនដែលសន្យាលក់ផ្ទះឲ្យជាប្រវត្តិហើយអត់ផ្ទះហើយជាពាយមួយឆ្នាំទៅមួយឆ្នាំនោះក្រនជាកលានៃការអូសបន្លាយពេលវេលាប៉ុន្តែតាមពិតអត់មានឱកាសឲ្យទេព្រោះអីព្រោះលុយដែលយកពីបងប្អូនជាប្រវត្តិនោះត្រូវបានចាយវាយអស់លុយនឹងអាចយកទៅសូកប៉ាន់អ្នកធំអាចខ្លួនឯងយកមុខមាត់ទៅធ្វើអំណោយឲ្យកាក់គាត់ក្រហមឬក៏ធ្វើអំណោយនេះអំណោយនោះដើម្បីខ្លួនឯងបានមុខមាត់អីចឹងហើយក្រៅពីនឹងចាយវាយហ៊ឺហាសម្រាប់សេក្រីសវាយរីរីរបស់ខ្លួននិងក្រុមខ្លួនដូច្នេះទៅខ្ញុំថាទោះបីអាជ្ញាធរមានចំណាត់ការខ្លះដូចជាហោចាប់អង្គការខ្លះចាប់ហើយលែងវិញឬក៏អង្គការខ្លះកំពុងបន្តឃុំឬក៏នាយករដ្ឋមន្ត្រីចាត់មេធាវីឲ្យជួយដោះស្រាយឲ្យវិជាប្រវត្តិអីចឹងប៉ុន្តែចំពោះខ្ញុំខ្ញុំថាទាំងអស់ហ្នឹងវាគ្រាន់តែជាសកម្មភាពពជាពេលឬក៏សកម្មភាពដូចរបៀបដូចថាទឹកនៅក្នុងឆ្នាំងបបក្នុងឆ្នាំងកំពុងអពុះអញ្ចឹងគាត់ឲ្យយកស្អីទៅកោទៅដើម្បីឲ្យការពុះហ្នឹងវាថមថយបន្តិចបន្តួចអញ្ចឹងជាការពិតតំដោះស្រាយយុទ្ធធរដែលត្រូវសងលុយមកជាប្រវត្តិវិញគឺអត់អាចកើតឡើងទេហើយដូចខ្ញុំថាអញ្ចឹងដោយសារលុយហ្នឹងបានចាយវាយខ្ទេចខ្ទីឲ្យហើយហើយអ្នកធំនៅបានលុយពីជនល្មើសអស់ហ្នឹងគឺគាត់មិនបញ្ចេញលុយពីកប៉ាល់គាត់មកឲ្យជនល្មើសហ្នឹងយកទៅសងជាប្រវត្តិវិញទេដូច្នេះទៅខ្ញុំថាកុំឲ្យជាប្រវត្តិមានសង្ឃឹមទៅនឹងការដែលទទួលបានលុយវិញដើម្បីជាយុទ្ធធរសម្រាប់គាត់គឺអត់ទេហើយដូច្នេះទៅខ្ញុំថាមិនបាច់រងចាំពេលវេលាទេគឺបងប្អូនជាប្រវត្តិដែលមានបញ្ហាគួរតែព្យាយាមបើកកាយឲ្យគួរព្យាយាមប្រឹងប្រែងឲ្យហើយខ្ញុំថាការប្រឹងប្រែងនេះទោះបីបានមិនបានមកវិញប៉ុន្តែយើងបានតម្កល់ឯកសារជាផ្លូវការនៅក្នុងស្ថាប័នសមត្ថកិច្ចណាមួយឧទាហរណ៍ដូចជាតុលាការជាដើមអញ្ចឹងនៅពេលណាមួយតែប្រទេសជាតិមានការប្រែប្រួលដោយការផ្លាស់ប្ដូររបបការផ្លាស់ប្ដូររដ្ឋាភិបាលដូចអីអញ្ចឹងទៅជួនកាលវាមានឱកាសនៃការសាររើវិញឬក៏អ្នកនយោបាយខ្លះក៏មានការឃោសនានៅក្នុងការសន្យាមួយវាគាត់ឆ្លាស់ឆ្លោតគាត់អាចអនុវត្តនៅឯកិច្ចសន្យាហ្នឹងអានោះវាជាសំណាងវាជាប្រវត្តិវិញអញ្ចឹងសំខាន់ឬសារឯកសារហើយឯកសារហ្នឹងមាននៅក្នុងស្ថាប័នសមត្ថកិច្ចណាមួយដើម្បីជាការកត់សម្គាល់ហើយការវិភាគរបស់ខ្ញុំនិន្នាការទៅមុខគឺអំពើបែបហ្នឹងជាពិសេសអំពើឆោបបោកឬក៏អំពើអយុត្តិធម៌ក្នុងសង្គមខ្ញុំថានឹងបន្តកើតឡើងទៀតការដែលខ្ញុំយល់បែបហ្នឹងខ្ញុំថាដោយសារយើងមើលនឹងនៃការរដ្ឋាភិបាលបច្ចុប្បន្នគឺមានតែបន្តបង្ក្រាបបន្តគៀបសកលឧទាហរណ៍ដូចការចាប់ខ្លួនមេដឹកនាំគណៈបកប្រឆាំងសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សអីជាដើមអញ្ចឹងហើយបន្តឃុំខ្លួនលោកកឹមសុខាអញ្ចឹងគឺក្នុងគោលម្ដងគឺបំបត្តិសម្លេងឯកោកំចាត់ណាដែលបំរើវិជាប្រវត្តិអីនៅកាឆាហើយដូចនេះទៅកាលណារដ្ឋាភិបាលមាននិន្នាការអញ្ចឹងបានន័យថាវាអត់មានពីណាជួយតតាមជាប្រវត្តិអញ្ចឹងរដ្ឋាភិបាលដែលធ្វើអញ្ចឹងក៏
នៅក្នុងគំនិតមួយគឺមិនចង់ឲ្យមានបណ្ណាការពារវិជ្ជាប្រវត្តិហើយអត់ចង់ឲ្យអ្នកណាដែលបំរើវិជ្ជាប្រវត្តិហើយចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍នឹងគឺលោកហ៊ុនម៉ាណែតបានប្រកាសនៅក្នុងសប្តាហ៍នេះថាប្រជិកសូមកុំឲ្យគណៈបព្វឆាំងឬក៏សង្គមសិវិលអញ្ចឹងញុះញង់វិជ្ជាប្រវត្តិរឿងផលប៉ះពាល់នៃការជីកប្រជិកនេះព្រោះប្រជិកភូណននេះនឹងប្រកាសការថានៅក្នុងខែសីហាកមុខហើយចំពោះខ្ញុំថានេះវាជាសញ្ញាមួយដែលយុវរន្តីយល់ថានៅពេលដែលចាប់ផ្ដើមជីកប្រជិកនេះវាប្រកាសនឹងមានផលប៉ះពាល់ដល់វិជ្ជាប្រវត្តិប្រកាសជាមានតេតិនទៅនឹងការបណ្ដឹងវិជ្ជាប្រវត្តិចេញឬក៏ប៉ះពាល់ដល់ដីធ្លីវិជ្ជាប្រវត្តិដូច្នេះគាត់ប្រកាសហើយដើម្បីជាសារនៃការទប់ស្កាត់ជំនន់ដូច្នេះទៅខ្ញុំថាចរន្តបែបនេះវាបង្កើតនៅនិន្នាការមួយថាការរំលោភសិទ្ធិមនុស្សក៏ការរំលោភទៅលើវិជ្ជាប្រវត្តិឬក៏បង្កើតនៅអយុត្តិធម៌សង្គមនឹងបន្តកើតមានហើយកើតមានកាន់តែច្រើនទៅទៀតបាទចា៎ចំណុចមុនហ្នឹងលោកមានប្រសាសន៍ពាក់ព័ន្ធរឿងថាពលរដ្ឋបើសិនជារងចាំអាចនឹងអត់បានដំណោះស្រាយមកវិញទេអញ្ចឹងគួរតែមានឯកសារអីពាក់ព័ន្ធដាក់ទៅកាន់តុលាការអីជាដើមអានឹងអាចថាជាដំណោះស្រាយរយៈពេលវែងដែលត្រូវរងចាំចុះរយៈពេលខ្លីបច្ចុប្បន្នឧទាហរណ៍ថាពួកគាត់កំពុងតែចាញ់បោកគេជាពាក់បំណុលធនាគារច្រើនហើយឬក៏មានបញ្ហាដល់អ្នកខ្លះចង់ធ្វើអត្តឃាតទៀតអញ្ចឹងរយៈពេលខ្លីជាដំណោះស្រាយលោកគិតថាគួរតែមានអីដើម្បីថាស្រោចស្រង់ពួកគាត់រំដោះសិនម្ដងសិនសិនអីអញ្ចឹងចា៎ខ្ញុំថាឲ្យពួកគាត់បន្តនៅសកម្មភាពនៃការទៀមទាទោះបីយើងដឹងថាប្រព័ន្ធហ្នឹងយើងពិបាកសង្ឃឹមរឿងយុត្តិធម៌ដែលថារដ្ឋាភិបាលនឹងជួយគាត់ក៏ដោយប៉ុន្តែឲ្យគាត់បន្តកុំឲ្យឈប់ទី1ហើយទី2ខ្ញុំថាទោះបីស្ថិតនៅក្នុងដំណាក់កាលណាក៏ដោយត្រូវតែរក្សាជីវិតគឺកុំយកជីវិតទៅបោះបង់ចោលយើងយ៉ាងហោចក៏ទុកជីវិតនៅក្នុងការបម្រើសង្គមបម្រើជាតិឬក៏បម្រើក្រុមគ្រួសារហើយព្យាយាមធ្វើអ្វីដែលយើងអាចធ្វើបាននៅក្នុងការទៀមទានៅក្នុងការតវ៉ាយកផលប្រយោជន៍យើងមកវិញនេះតាមរយៈការបំលើសំលេងឬក៏ផ្ដល់ផ្ោះតាំងទៅប្រព័ន្ធផ្សព្វផ្សាយផ្សេងៗការដាក់ពាក្យបណ្ដឹងការគៀងគរអ្នកចូលរួមអីឡាក់ឡាក់អីចឹងអានោះខ្ញុំថាវាជាសកម្មភាពដែលត្រូវធ្វើហើយក្រៅពីនោះគឺព្យាយាមប្រើពេលវេលានៃការអាចធ្វើអីបានដើម្បីបង្កើនឬក៏រកចំណូលឬក៏បង្កើនផលិតផលក្នុងការចិញ្ចឹមគ្រួសារទម្រាំដល់ពេលវេលាឬក៏ឱកាសណាមួយដែលយើងអាចនឹងធូរស្រាលពីសម្ពាធបច្ចុប្បន្នបាទចេះអញ្ចឹងប្រធានបទបន្ទាប់គឺនិយាយពីទំនាក់ទំនងកម្ពុជាចិននិងកម្ពុជាអាមេរិកអញ្ចឹងលោកមានទស្សនៈបែបណាចាសុខេងមានការចាប់អារម្មណ៍នៅពេលដែលមានដំណើរទស្សនកិច្ចរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនៅប្រទេសកម្ពុជាកាលពីថ្ងៃអង្គារកន្លងទៅនេះគឺលោក Lloyd Austin ហើយនៅក្នុងជំនួបជាមួយមេដឹកនាំខ្មែរផ្សេងៗហ្នឹងគឺតែងតែលើកហេតុផលមួយថាសូមកុំឲ្យអាមេរិកយកប្រទេសកម្ពុជាជាសមរភូមិនៃភូមិសាស្ត្រនយោបាយបើអាមេរិកចង់ឲ្យមានទំនាក់ទំនងកម្ពុជានិងអាមេរិកប្រសើរឡើងវិញហើយយើងឃើញខាងភាគីអាមេរិកក៏បានចេញនៅសេចក្តីថ្លែងការណ៍ដោយបង្ហាញនៅកាយវិការទន់ភ្លន់ថាកម្ពុជានិងអាមេរិកនឹងមានឱកាសនៃការធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងទ្វេភាគីប៉ុន្តែនៅក្នុងសារនោះគឺភ្ជាប់នៅចំណុចមួយខ្ញុំឃើញខាងភាគីសហរដ្ឋអាមេរិកថាសង្ឃឹមថានឹងមានការទំនាក់ទំនងឡើងវិញនៅកងទ័ពនៃប្រទេសទាំងពីរតាមរយៈកម្មភាពផ្សេងផ្សេងហើយសកម្មភាពផ្សេងផ្សេងយើងធ្លាប់ដឹងកន្លងមកនោះគឺអាមេរិកចង់ឲ្យមានសមយុទ្ធយោធារវាងកម្ពុជាអាមេរិកហើយនឹងសកម្មភាពបដិបត្តិកងទ័ពកម្ពុជាដោយសហរដ្ឋអាមេរិកដូចដែលចិនកំពុងធ្វើដែរហើយចំណុចនេះអាមេរិកធ្លាប់ធ្វើមុនចិនប៉ុន្តែក្រោយមកប្រទេសកម្ពុជាបានលុបទំនាក់ទំនងឬក៏កិច្ចសហការជាមួយ
អាមេរិករឿងនេះដោយចាប់យកចិនវិញហើយចំពោះខ្ញុំថាអ្វីដែលតាមសហរដ្ឋអាមេរិកតាមមេដងខ្មែរលើកឡើងវាហាក់ដូចជាសំតំណងយើងមើលទៅប៉ុន្តែសំណួរសួរថាអាចទៅរួចទេចំពោះខ្ញុំគឺអត់អាចទៅរួចដោយសារផលប្រយោជន៍ចិននិងផលប្រយោជន៍អាមេរិកហ្នឹងមានការផ្ទុយគ្នាតែម្ដងដល់មានការផ្ទុយគ្នាមានន័យថាប្រទេសទាំងពីរគឺប្រជែងរឿងផលប្រយោជន៍ដោយសារប្រទេសទាំងពីរមានការប្រជែងរឿងផលប្រយោជន៍វាអត់អាចថាប្រទេសទាំងពីរនៅស្ងៀមទេនៅពេលដែលប្រទេសទាំងពីរអត់អាចនៅស្ងៀមហើយពេលហ្នឹងយើងឃើញរដ្ឋាភិបាលនៃប្រទេសកម្ពុជាគឺដាក់ខ្លួនឯងនៅខាងចិនជាងគឺខ្លួនឯងគ្រប់គ្រងចិនការពារចិនហើយតែងតែធ្វើការបន្តប្រអប់មកអាមេរិកហើយដូច្នេះទៅខ្ញុំថារឿងភូមិសាស្ត្រយោប្រទេសកម្ពុជាជាសមរភូមិនៃភូមិសាស្ត្រនយោបាយនេះខ្ញុំថាមិនអាមេរិកមិនចិនទេប៉ុន្តែសំខាន់ប្រទេសកម្ពុជាយើងនៅក្នុងការដើរនយោបាយការបរទេសទេគឺខ្លួនឯងចាប់យកភាគីណាហើយខ្លួនឯងបង្ហាញថាខ្លួនឯងនៅភាគីណាឬក៏ខ្លួនឯងធ្វើនយោបាយការបរទេសយ៉ាងម៉េចកុំឲ្យមានរូបភាពបែបហ្នឹងខ្ញុំឧទាហរណ៍រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាបានប្រកាសអំពីនយោបាយអព្យាក្រឹតហើយបើសិនជារដ្ឋាភិបាលបច្ចុប្បន្នប្រកាសនយោបាយការបរទេសជារដ្ឋអព្យាក្រឹតមានន័យថាចិនក៏សហការអាមេរិកក៏សហការអាហ្នឹងវាអត់សូវមានបញ្ហាទេប៉ុន្តែសប្តាហ៍នេះគឺយើងបង្ហាញនៅរូបភាពយើងគ្រប់គ្រងចិនគ្រប់រឿងប៉ុន្តែយើងប្រឆាំងអាមេរិកគ្រប់រឿងដែរហើយដូច្នេះទៅខ្ញុំថាចំណុចហ្នឹងវាជាបញ្ហាឧទាហរណ៍យើងលុបបំបាត់សមយុទ្ធយោធាជាមួយអាមេរិកហើយយើងសហការជាមួយចិនហើយដូច្នេះទៅចំណុចហ្នឹងវាបង្ហាញឃើញការលំអៀងរបស់យើងចំណុចទី1ចំណុចទី2សួរថារដ្ឋាភិបាលខ្មែរអាចនឹងសហការអាមេរិករឿងការធ្វើសមយុទ្ធយោធាឬក៏ការបដិបត្តិកងទ័ពខ្មែរដោយកងទ័ពអាមេរិកបានទេចំពោះខ្ញុំថាវាអាចបានក្នុងទម្រង់ត្រង់ទ្រាយតិចតួចឧទាហរណ៍ដូចជាសាខាសាលាឬក៏មកជួបមេដឹកនាំឬក៏ដោះដូរសមត្ថភាពបច្ចេកទេសអីតិចតួចប៉ុន្តែរឿងសមយុទ្ធយោធាឬរឿងការបដិបត្តិដោយស៊ីជម្រៅខ្ញុំថាมันអាចទេมันអាចត្រង់ថាបើសិនជាសហការជាមួយអាមេរិកដោយស៊ីជម្រៅគឺអាមេរិកនឹងដឹងថាផ្ទៃក្នុងកងទ័ពខ្មែរនោះគឺមានតំណែងជាមួយចិនយ៉ាងម៉េចហើយរៀបចំសម្ភារៈអីក៏គោលយោបាយកងទ័ពនឹងជាមួយចិនយ៉ាងម៉េចដូច្នេះទៅខ្ញុំថាចំណុចទៅនេះគឺរដ្ឋាភិបាលខ្មែរមិនអាចធ្វើកើតហើយចិនក៏មិនចង់ឲ្យមានបញ្ហានឹងកើតឡើងហើយជាចំណុចដែលធ្វើឲ្យអាមេរិកកាន់តែសង្ស័យខ្ញុំថាការសហការនេះគឺអត់អាចទៅរួចតែម្ដងហើយចំណុចទី1ចំណុចទី2ឃើញចិននឹងមានការតែងតាំងឯកអគ្គរដ្ឋទូតថ្មីហើយឯកអគ្គរដ្ឋទូតថ្មីហ្នឹងគឺបច្ចុប្បន្ននេះជាអ្នកនាំពាក្យដល់មាត់ឆៅរបស់ចិនដែលហ៊ានរិះគន់ពួកលោកកលិចអញ្ចឹងអ្នកនាំពាក្យថ្មីហ្នឹងនឹងមកកាន់ប្រទេសកម្ពុជាហើយឃើញអ្នកវិភាគជាច្រើនគេថាដោយសារចិនយកចិត្តទុកដាក់នឹងកម្ពុជាខ្លាំងបានជាតែងតាំងអ្នកដែលមានកម្រិតខ្ពស់ហើយអ្នកដែលមានចំហច្បាស់លាស់នៅក្នុងបកកុម្មុយនីសហ្នឹងមកប្រទេសកម្ពុជាចំណុចហ្នឹងខ្ញុំអាចឯកភាពខ្លះដែរដោយសារយើងឃើញថាសប្តាហ៍ថ្ងៃនេះគឺតំណាងចិននិងកម្ពុជាគឺអញ្ចឹងមែនហើយនៅពេលជាមួយគ្នាហ្នឹងអាមេរិកក៏នឹងតែងតាំងឯកអគ្គរដ្ឋទូតថ្មីដែរឯកអគ្គរដ្ឋទូតថ្មីរបស់អាមេរិកនេះគឺជាអ្នកធ្លាប់ធ្វើឯកអគ្គរដ្ឋទូតនៅប្រទេសចិនហើយនឹងនៅបណ្ដាប្រទេសអាស៊ីមួយចំនួនហ្នឹងដូច្នេះទៅមានការយល់ដឹងអំពីបញ្ហាចិននិងបញ្ហានៅអាស៊ីដូចច្រើនដូច្នេះទៅខ្ញុំថាចំពោះខ្ញុំចាប់អារម្មណ៍អំពីឯកអគ្គរដ្ឋទូតថ្មីនៃប្រទេសទាំងពីរមកប្រទេសកម្ពុជានេះខ្ញុំថាវាជានិមិត្តរូបមួយនៃការបង្ហាញការប្រយុទ្ធគ្នាផ្នែកផ្លូវយោបាយឬក៏ការទូតនៅក្នុងប្រទេសកម្ពុជាប៉ុន្តែ
ចំណុចមួយដែលខ្ញុំចង់លើកឡើងគឺថ្មីបើជាទូទៅនៅក្នុងបកកុម្មុយនីសឬក៏ប្រទេសដែលកាន់នយោបាយកុម្មុយនីសហ្នឹងគឺឯកអគ្គរដ្ឋទូតមិនសូវមានអំណាចដោយឯកអគ្គរដ្ឋទូតនៃបណ្ដាប្រទេសសេរីទេដូច្នេះទៅថ្មីបើចិនតែងតាំងនណ្ដាជាឯកអគ្គរដ្ឋទូតក៏ដោយប៉ុន្តែអំណាចទាំងឡាយគឺស្ថិតនៅលើរដ្ឋាភិបាលថ្នាក់កណ្ដាលឬក៏គណៈបកកុម្មុយនីសជាអ្នកសម្រេចដដែលបាទចា៎ស្ដាប់ទៅលោកហ៊ុនទៀងបានលើកពីវត្តមានរបស់តំណាងទូតថ្មីទាំងចិនទាំងអាមេរិកមកកម្ពុជាលោករំពឹងទេថាស្ថានភាពអាចនឹងប្រែប្រួលពេលវត្តមានលោកទាំងពីរនឹងចូលកាន់តួនាទីអីចឹងណាអាចនឹងប្រែប្រួលស្ថានភាពប្រសើរជាងស្ថានភាពឥឡូវនឹងទេឬក៏យ៉ាងម៉េចចាចំពោះខ្ញុំខ្ញុំថាវាហាក់ដូចជាមិនមានការប្រែប្រួលអីប្រមាណទេព្រោះសំខាន់គឺយើងមិនមើលលើអាមេរិកមើលលើចិនទេគឺជំហរនៃរដ្ឋាភិបាលនៃប្រទេសកម្ពុជាយើងគឺរដ្ឋាភិបាលប្រទេសកម្ពុជាអត់អាចដកខ្លួនចេញពីការគ្រប់គ្រងប្រទេសតាមបែបប្រព័ន្ធផ្ដាច់ការបានទេដូច្នេះទៅកាលណាគ្រប់គ្រងប្រទេសឬក៏ដឹកនាំប្រទេសនៅក្នុងប្រព័ន្ធផ្ដាច់ការមានន័យថាជាប្រព័ន្ធមួយដែលប្រឆាំងនឹងតំណាងការប្រជាធិបតេយ្យហើយជាប្រព័ន្ធមួយដែលបិទខ្ទប់នៅព័ត៌មានដោយតម្លាភាពផ្សេងផ្សេងដើម្បីងាយស្រួលនឹងប្រព្រឹត្តអំពើពុករលួយដូច្នេះទៅកាលណាខ្លួនឯងពាក់ព័ន្ធទៅនឹងអំពើពុករលួយពាក់ព័ន្ធនឹងការរំលោភសិទ្ធិនោះគឺខ្លួនឯងត្រូវតែងាករកប្រទេសណាដែលមានលទ្ធភាពឲ្យលុយខ្ចីដោយគ្មានលក្ខខណ្ឌភ្ជាប់ជាមួយនឹងគោលការណ៍ប្រជាធិបតេយ្យនឹងការរំលោភសិទ្ធិនោះអញ្ចឹងមានតែចិនទេដែលអាចធ្វើអញ្ចឹងបានហើយអាមេរិកអត់អាចធ្វើអញ្ចឹងទេដូច្នេះទៅនៅក្នុងដំណើរនៃរដ្ឋាភិបាលប្រទេសកម្ពុជាបច្ចុប្បន្នគ្រប់គ្រងក្នុងប្រព័ន្ធនឹងមានន័យថាត្រូវតែខ្លួនឯងងាកទៅចិនជាដាច់ខាតតែម្ដងដូច្នេះទៅពេលហ្នឹងហើយដែលទំនាស់រវាងរដ្ឋាភិបាលនៃប្រទេសកម្ពុជាជាមួយនឹងអាមេរិកកាន់តែធំឡើងប៉ុន្តែគ្រាន់តែសំខាន់ប្រតិកម្មពីរដ្ឋាភិបាលអាមេរិកក្រៅឬត្រជាក់ហ្នឹងគឺអាស្រ័យទៅលើរដ្ឋាភិបាលអាមេរិកទេនៅពេលដែលប្រទេសអាមេរិកនេះគ្រប់គ្រងដោយគណៈបកប្រជាតៃដោយបច្ចុប្បន្ននេះដែលដោយលោកជូវ៉ៃដិនដែលមកពីគណៈបកប្រជាតៃអញ្ចឹងគឺគណៈបកប្រជាតៃរបស់អាមេរិកច្រើនតែប្រើគោលនយោបាយត្រជាក់មានន័យថាជានយោបាយរបស់អង្គអែលព្យាយាមអូបឡាយរបស់អង្គអែលអញ្ចឹងទៅប៉ុន្តែបើសិនជានៅប្រទេសអាមេរិកនេះនឹងមានការផ្លាស់ប្ដូររដ្ឋាភិបាលមានន័យថាបើសិនបើគណៈបកសាធារណរដ្ឋឡើងកាន់អំណាចវិញគឺនយោបាយកម្ពុជាអាមេរិកអាចនឹងមានការប្រឈមនៅខ្លាំងដោយសារគណៈបកសាធារណរដ្ឋជាគណៈបកមួយដែលមាននយោបាយតឹងរឹងនៅក្នុងគោលនយោបាយការបរទេសបាទចាសសូមអរគុណអញ្ចឹងយើងឆ្លេះពីព្រឹត្តិការណ៍ជាតិប៉ុន្តែមុននឹងយើងបន្តទៅព្រឹត្តិការណ៍អន្តរជាតិតើសប្តាហ៍នេះលោកមានសារអីចង់លើកទៅកាន់ប្រិយមិត្តទេចាសសូមជើញសុខេងកាលពីសប្តាហ៍មុនខ្ញុំបានលើកនៅចំណុចមួយដែលខ្ញុំពៀវនៅឲ្យប្រជាប្រដ្ឋខ្មែរហ្នឹងផ្ដល់តម្លៃមនុស្សដោយផ្អែកទៅលើគុណសម្បត្តិចំពោះសង្គមឲ្យគោចំពោះមនុស្សជាជាងការផ្ដល់តម្លៃទៅលើតួនាទីលើអំណាចឲ្យគោសម្ភារៈដែលគាត់មើលឃើញផ្នែកព្រោះអ្នកខ្លះជាជនទុច្ចរិតជាជនប្រព្រឹត្តអំពើពុករលួយជាអ្នកលួចកាប់ព្រៃឈើអ្នកលួចផលប្រយោជន៍ជាតិប៉ុន្តែគាត់មានសម្ភារៈមានឡានទំនើបមានអីចឹងយើងទៅឲ្យតម្លៃទៅលើសម្ភារៈអញ្ចឹងអានោះវាជារឿងការខុសឆ្គងហើយដោយសារខែក្រោយជាខួប8ឆ្នាំនៃការសម្រាប់លោកមនិតកែមលីផងដូចទៅនៅក្នុងសប្តាហ៍នេះខ្ញុំចង់លើកសារមួយអំពីការរួបរមប្រុសវាជានិមិត្តរូបមួយដែលលោកមនិតកែមលីមុននឹងស្រាប់បានផ្ដាំថាសូមឲ្យពលរដ្ឋខ្មែរនឹងជួយទឹកភ្នែកឲ្យបន្តដំណើរទៅមុខមានន័យថាគឺបន្តនៅបេសកកម្មរួមមួយដើម្បីជាតិនិងសង្គមដូចទៅខ្ញុំថាវាជាពេលវេលាមួយដែលយើងត្រូវឆ្លងចាំងបច្ចុប្បន្ននេះ
ប្រជាប្រដ្ឋខ្មែរមិនមែនតែនៅក្នុងគណៈបព្វជិជនឬក៏មិនមែនគណៈបព្វជិជនទេគឺយើងរងគ្រោះនឹងប្រព័ន្ធគ្រប់គ្រងបច្ចុប្បន្នដូចគ្នាឧទាហរណ៍យើងអត់មានតុលាការដោយយុត្តិធម៌យើងអត់មានពេទ្យដែលមានគុណភាពល្អយើងអត់មានប្រព័ន្ធអប់រំដែលមានគុណភាពល្អយើងអត់មានមន្ត្រីដែលបម្រើយើងដោយសុចរិតដោយទន់ភ្លន់ដោយយកចិត្តទុកដាក់ដូច្នេះទៅយើងនៅក្នុងសង្គមហ្នឹងថ្មីបើអ្នកខ្លះមានលុយមានអីរួចខ្លួនអញ្ចឹងប៉ុន្តែរស់នៅរោគអតិពលនៃប្រព័ន្ធនឹងទាំងអស់គ្នាហើយពេលខ្លះហ្នឹងគឺយើងខ្លាចមហិញនិយាយនេះមហិញនិយាយនោះដោយសារសម្ពាធនៃសង្គមហ្នឹងដូច្នេះទៅខ្ញុំថានាំនេះរួបរមនេះហើយការរួបរមនេះយើងនិយាយស្រួលប៉ុន្តែស្រួលតែធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចទៅខ្ញុំថាដើម្បីបង្ហាញការរួបរមថ្មីបើយើងមិនស្គាល់គ្នាក៏ដោយថ្មីបើយើងនៅគណៈបកនេះគណៈបកនោះក៏ដោយប៉ុន្តែយើងចេះឲ្យតម្លៃចេះឲ្យតម្លៃទៅលើអ្នកដែលខំតស៊ូដើម្បីសង្គមមិនថានៅនឹងនានាការទេខ្ញុំឧទាហរណ៍ក្រុមលោកកឹមសុខាដែលលោកកឹមសុខាជាប់ពន្ធនាគារអញ្ចឹងយើងឃើញក្រុមលោកកឹមសុខាឬក៏អ្នកដែលគ្រប់គ្រងលោកកឹមសុខាហ្នឹងបានផ្ដល់តម្លៃលើកទឹកចិត្តគាត់បង្ហាញការគោរពនិងគ្រប់គ្រងគាត់ប៉ុន្តែក្រុមដែលមិនគ្រប់គ្រងគាត់គឺធ្វើមិនដឹងលើហើយខ្ញុំថាវាជារឿងមួយខុសឆ្គងដូច្នេះទៅខ្ញុំថានៅពេលដែលលោកកឹមសុខាមានទុកក្រុមអ្នកគ្រប់គ្រងលោកកឹមសុខាក្រុមអ្នកមិនគ្រប់គ្រងក៏នាំគ្នាសម្ដែងនៅសមានចិត្តនៃការគោរពនៃការកោតសរសើរនៃការឲ្យតម្លៃគាត់ដល់លោកស៊ុនចន្ទធីប្រធានគណៈបកកម្លាំងជាតិលោកថច្សថាអនុប្រធានគណៈបកភ្លឹងទៀនដែលក៏មាននាំឯកសកម្មជននយោបាយសកម្មជនស្ទីបនោះផ្សេងៗត្រូវបានគេចាប់គេធ្វើទុកបុកម្នេញយើងត្រូវបង្ហាញសមានចិត្តនឹងដូចគ្នាហើយប្រជាប្រដ្ឋនៅខេត្តស្វាយរៀងប្រជាប្រដ្ឋនៅតំបន់នេះតំបន់នោះដែលគេធ្វើទុកបុកម្នេញហ្នឹងយើងត្រូវបង្ហាញសមានចិត្តនៃការអណត្តសោនៃការគ្រប់គ្រងហើយយ៉ាងហោចណាស់យើងអាចជួយ share ព័ត៌មានហ្នឹងតាមបណ្ដាញសង្គមយើងអាចបន្លឺសម្លេងទៅតាមបណ្ដាញសង្គមឬក៏យើងនិយាយជាមួយបងប្អូនបង្ហាញតាក់ទាញទឹកចិត្តបងប្អូនឲ្យចេះឲ្យតម្លៃទៅលើចំណុចហ្នឹងខ្ញុំឧទាហរណ៍តែមួយទេនៅពេលដែលគេដេញអ្នកភូមិរីករាយទៅចិត្តភូមិសបុកចាបនៅចិត្តទូតអូស្ត្រាលីបច្ចុប្បន្នហ្នឹងកាលនោះខ្ញុំនៅអង្គការសិទ្ធិនោះគឺមជ្ឈមណ្ឌលសិទ្ធិកម្ពុជាកាលនោះពេលដែលគេបដិញក្រុមពួកគាត់ក្រុមពួកគាត់ហ្នឹងនៅចិត្តក្រុមអ្នកសបុកចាបក្រុមអ្នកសបុកចាបអត់ខ្វល់អត់ជួយទេគឺតែក្រុមនៅភូមិរីករាយហ្នឹងគឺគាត់ព្យាយាមការពារព្យាយាមតវ៉ាអញ្ចឹងក្រុមសវកចាបអត់ទេដល់គេដេញក្រុមនោះហើយបើគេមកដេញអ្នកសវកចាបទៀតអញ្ចឹងខ្ញុំថាចំណុចហ្នឹងគួរពិចារណាហើយយើងគួរតែចូលរួមជួយគ្នាហើយគណៈបព្វជិជនសពថ្ងៃគាត់ឃើញថាអូគេធ្វើបាបពួកគណៈបព្វឆាំងធ្វើបាបពួកសកម្មជនសិទ្ធិមនុស្សអត់ខ្វល់ទេប៉ុន្តែដល់អំណាចនៅក្នុងដៃមនុស្សម្នាក់ឲ្យគ្រួសារមួយកាន់តែខ្លាំងយើងឃើញនៅក្នុងគណៈបព្វជិជនខ្លួនឯងហ្នឹងក៏ចាប់ដើមមានបញ្ហាដែរយើងឧទាហរណ៍ដូចតកោខ្សែលោកហេងសំរិនក៏ចាប់ដើមបាត់ឈ្មោះខ្សែលោកសីម៉ៃសំអនហ្នឹងក៏អាចនឹងបាត់ឈ្មោះបន្តបន្តហើយលោកសៃឈុំធ្វើឲ្យមានកូននៅរដ្ឋស្រីប៉ុន្តែនឹងត្រូវបានបាត់ឈ្មោះបន្តបន្តដូច្នេះទៅខ្ញុំថាកុំឲ្យយើងមើលរំលងកុំឲ្យមើលថាអូអង្គើហ្នឹងប៉ះពាល់ដល់គេអត់ប៉ះពាល់អញប៉ុន្តែតែកាលណាគេចប់វាចាប់ដើមដល់វេនយើងដូចលោកមន្តិតកែមរីថាបើអ្នកមិនធ្វើអីសោះក៏គង់នឹងរងគ្រោះដោយសារអង្គើអយុធធរដោយសារសង្គមអយុធធរនិងប្រព័ន្ធអយុធធរដែរបាទចាសសូមអរគុណលោកមុនទៀងអញ្ចឹងយើងបន្តមកប្រធានបទរឿងព្រឹត្តិការណ៍អន្តរជាតិវិញម្ដងតើលោកមានទស្សនៈយ៉ាងណាដែរចាសសុខេងនៅក្នុងសប្ដាហ៍នេះព័ត៌មានអន្តរជាតិខ្ញុំសូមអនុញ្ញាតសង្ខេបគឺទី1ហ្នឹងគឺយើងចាប់ប្រើពីឋានៈតំណងបារាំងប្រទេសបារាំងនិងរុស្ស៊ីយើងឃើញថាមានការធ្លាក់ចុះបន្តពីប្រទេសដីបារាំងហ្នឹងបាន
លើកឡើងអំពីសារមួយចំនួនពាក់ព័ន្ធនឹងសង្គ្រាមអ៊ុយក្រែនឧទាហរណ៍គាត់បានពៀវនាវឲ្យ NATO ដាក់ទ័ពទៅប្រទេសអ៊ុយក្រែនក្រៅទុកមួយរុស្ស៊ីប្រសិនបើរុស្ស៊ីវាយចូលបន្ថែមហើយក្រោយមកទៀតនឹងគាត់បានអំពាវនាវថាសូមឲ្យប្រទេសលោកខាងលិចនឹងដកបំរាមលើប្រទេសអ៊ុយក្រែនក្នុងការប្រើប្រាស់អាវុធលោកខាងលិចវាយប្រហារទៅលើប្រទេសរុស្ស៊ីព្រោះសប្តាហ៍ថ្ងៃនេះអ៊ុយក្រែនទទួលជំនួយសហភាពអាវុធពីប្រទេសលោកខាងលិចប៉ុន្តែមានលក្ខខណ្ឌមួយហាមប្រើប្រាស់អាវុធទាំងអស់នឹងក្នុងការបាញ់ផ្លោងឬក៏វាយប្រហារទៅលើដែនដីរុស្ស៊ីហើយប្រទេសដីប្រាំងបានអំពាវនាវឲ្យដកបំរាមនឹងហើយក្រោយពីនឹងប្រទេសប្រាំងប្រកាសថានឹងបញ្ជូនក្រុមយោធាប្រាំងនៅក្នុងការវឹកហាត់កងយោធាអ៊ុយក្រែននៅក្នុងប្រទេសអ៊ុយក្រែនហើយយើងឃើញក្រោយពីប្រកាសអញ្ចឹងមកគឺមានអំពើមួយចំនួនបានកើតឡើងនៅក្នុងប្រទេសប្រាំងហើយដែលប្រាំងចោទថាជាទង្វើរបស់ប្រទេសរុស្ស៊ីគឺមានការយកក្រមឈូសទៅដាក់នៅក្នុងទីសាធារណៈកន្លែងទូលអេហ្វែលដោយដាក់ក្រមឈូសហើយគេក្របទង់ជាតិប្រាំងហើយគេថាជួនចំពោះកងទ័ពប្រាំងអានោះវាជាសញ្ញាថានឹងមានការសម្លាប់កងទ័ពប្រាំងនៅក្នុងប្រទេសអ៊ុយក្រែនហើយក្រៅពីនេះគឺមានភារវកម្មមួយដែលគេចាប់បាននៅពេលដែលប្រទេសដីនឹងមានដំណំពិភពលោកប្រមាណជា25ប្រទេសបានធ្វើដំណើរទៅប្រទេសប្រាំងក្នុងការចូលរួមខួបទី80នៃការបញ្ចប់សង្គ្រាមលោកលើកទី2កាលពីថ្ងៃ6ខែមិថុនានេះហើយភារវកម្មនឹងក្រោយពីគេចាប់បានទៅគឺមានប៉ាសពតរុស្ស៊ីផងនិងប៉ាសពតអ៊ុយក្រែនផងប៉ុន្តែហេតុការណ៍យ៉ាងណាគេមិនទាន់ដឹងស៊ីជម្រៅទេប៉ុន្តែការសន្និដ្ឋានថាគឺជាជនមួយដែលរៀបចំអង្គភារវកម្មហើយចំណុចមួយទៀតហ្នឹងគឺនៅថ្ងៃប្រហ័សហ្នឹងដែរថ្ងៃទី6មិថុនាដែរគឺនៅទីក្រុងមូស្គូឯនោះវិញគឺរដ្ឋអាជ្ញាធររុស្ស៊ីហ្នឹងក៏បានចាប់ជនជាតិបារាំងមួយដោយចោទថាជាចារកម្មរបស់បារាំងប៉ុន្តែរដ្ឋាភិបាលបារាំងបានបដិសេធហើយអង្គការមួយដែលឈ្មោះថា Center for Humanitarian Dialogue មានន័យថាជាមជ្ឈមណ្ឌលនៃការសន្ទនាអំពីបញ្ហាមនុស្សធម៌ដែលមានមូលដ្ឋាននៅប្រទេសស្វីសហ្នឹងក៏បានអះអាងថាជនជាតិបារាំងហ្នឹងគឺជាបុគ្គលិករបស់ខ្លួនដែលបានធ្វើការរឿងគម្រោងរបស់អង្គការហ្នឹងនៅក្នុងប្រទេសរុស្ស៊ីនិងបណ្ដាប្រទេសជិតខាងរុស្ស៊ីមួយចំនួនប៉ុន្តែដោយឡែកក្នុងសប្ដាហ៍នេះដែរគឺមេរដ្ឋនាំពិភពលោកហើយនឹងអ្នកមុខអ្នកការធំធំក្នុងពិភពលោកបានជួបជុំគ្នានៅក្នុងប្រទេសបារាំងក្នុងខេត្តមួយគេហៅខេត្តមែនឌីជាទីតាំងមួយដែលជាមូលដ្ឋាននៃកងទ័ពហ្វាស៊ីសអ៊ីតាលីរបស់ប្រទេសអាល្លឺម៉ង់បានត្រូវគេវាយបញ្ចប់ចុងក្រោយហើយជាទីតាំងមួយដែលមានកងទ័ពសហព័ន្ធមិត្តមានអាមេរិកនិងបណ្ដាប្រទេសសេរីជាច្រើនបានទៅវាយសកលហើយមានការស្លាប់ជាច្រើនហើយថ្ងៃនេះនៅថ្ងៃទី6មិថុនាហ្នឹងគេមេដឹកនាំទាំងអស់ហ្នឹងបានទៅជួបជុំគ្នាធ្វើពិធីរំលឹកអំពីខួបនៃការបញ្ចប់សង្គ្រាមលោកលើកទី2ហ្នឹងប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍នៅក្នុងពិធីនោះគឺប្រធានាធិបតីអាមេរិកបានថ្លែងសារយ៉ាងមុតបាញ់ចំពោះប្រទេសរុស្ស៊ីតែម្ដងគាត់ថាការជួបជុំគ្នានេះគឺជានិមិត្តរូបនៃការបញ្ចប់នៅអំពើប្រាច់ការហើយការទប់ស្កាត់នៅការប៉ុនប៉ងរបស់ជនប្រាច់ការដែលប៉ុនប៉ងបង្កើតសង្គ្រាមនៅក្នុងអឺរ៉ុបហើយនឹងអាចរៀបដាលទៅដល់ពិភពលោកហើយគាត់បាននិយាយចំទៅប្រធានាធិបតីនៃប្រទេសរុស្ស៊ីតែម្ដងថាជាមេរដ្ឋនាំប្រាច់ការជាមេរដ្ឋនាំគុកខើដែលបង្កសង្គ្រាមឈ្លានពានអ៊ុយក្រែនហើយអាមេរិកនិងសហព័ន្ធមិត្តគឺមិនសុខចិត្ត
នៅស្ងៀមហើយក៏មិនបន្ធូរដៃដែរនឹងការពារអ៊ុយក្រែនដើម្បីការពារអឺរ៉ុបនិងការពារពិភពលោកជាមួយគ្នានេះដែរគឺប្រធានដៃប្រាំងលោក Manuel Macron ហ្នឹងក៏បានលើកសារប្រហែលគ្នាបានថ្លែងសារកោតសរសើរប្រធានដៃអ៊ុយក្រែននៃក្លាហាននិងបានថ្លែងសារអំពីការដឹងគុណអំណរគុណទៅដល់ជនជាតិអ៊ុយក្រែនដែលបានក្លាហាននៅក្នុងការទប់ទល់សង្គ្រាមមួយរុស្ស៊ីដែលគាត់ថ្លែងថាសង្គ្រាមរុស្ស៊ីចូលអ៊ុយក្រែននេះមិនមែនជាគោលដៅដើម្បីទៅអ៊ុយក្រែនទេនៅពេលណាដែលអ៊ុយក្រែនធ្លាក់ក្នុងដៃរុស្ស៊ីរុស្ស៊ីនឹងរាតត្បាតមកដល់ប្រទេសអឺរ៉ុបដទៃទៀតហើយជាចំណុចមួយដែលតាំងមេដឹកនាំអាមេរិកនិងមេដឹកនាំបារាំងថាសម្ព័ន្ធមិត្ត NATO នឹងត្រូវតែទប់ស្កាត់ឲ្យខានតែបានបាទចាសសូមអរគុណលោកមុនទៀងដែលសារតែពេលវេលាយើងខ្លីអញ្ចឹងនាងខ្ញុំសូមអរគុណនិងសូមជម្រាបលាប៉ុណ្ណេះចាសសូមអរគុណសូមជម្រាបលា